ចាឥឡូវយើងងាកទៅមើលចំណុចបន្តទៀតកូនចំណុចកការពារខ្លួនរបស់រុក្ខជាតិទប់ទល់នឹងកម្ដៅនិងអាកាសធាតុស្ងួតនៅរដូវប្រាំងខ្លះមានការប្រែប្រួលដូចជាចាយើងទៅមើលថាតើរុក្ខជាតិវាប្រែប្រួលដូចម្ដេចដើម្បីការពារជាមួយនឹងសត្រូវរបស់វាអាកាសធាតុហ្នឹងចាទី1រុក្ខជាតិខ្លះមានម្សៅនៅលើស្លឹកចាអញ្ចឹងមានន័យថាដើម្បីការពារនឹងកម្ដៅនៅអាកាសធាតុចារុក្ខជាតិមួយចំនួនគឺវាផលិតជាម្សៅនៅលើស្លឹកវាចាដូចជារុក្ខជាតិដើមចេកជាដើមចារុក្ខជាតិខ្លះខ្មៅស្លឹកចាអញ្ចឹងរុក្ខជាតិមួយចំនួនទៀតគឺដើម្បីការពារនឹងសត្រូវអាកាសធាតុហ្នឹងគឺស្លឹកវាឡើងខ្មៅចាមានន័យថានៅពេលដែលអាកាសធាតុធម្មតាខែវស្សាធម្មតាស្លឹករបស់វាគឺធម្មតាទេអត់អីទេប៉ុន្តែនៅពេលដែលចាអាកាសធាតុក្តៅប្រែប្រួលគឺស្លឹកវាឡើងខ្មៅចារុក្ខជាតិខ្លះទៀតជ្រុះចាជំរុះស្លឹកអស់ចាអញ្ចឹងមានន័យថារុក្ខជាតិមួយចំនួនទៀតដើម្បីការពារនឹងសត្រូវជាមួយនឹងអាកាសធាតុក្តៅនៅរដូវប្រាំងហ្នឹងគឺវាជំរុះស្លឹកចាឧទាហរណ៍ជាក់ស្ដែងគឺចាដើមឫស្សីចារុក្ខជាតិឫស្សីចារុក្ខជាតិខ្លះទៀតផ្លែងស្លឹកជាបន្លាចាផ្លែងស្លឹកជាបន្លាមានន័យថាពីស្លឹកទៅជាបន្លាឧទាហរណ៍ដើមដំបងយក្សអញ្ចឹងដើមដំបងយក្សស្ទើរតែគ្មានស្លឹកមានន័យថាបើសិនជានៅរដូវប្រាំងវិញគឺវាអត់មានស្លឹកទេមានតែបន្លាចាដើម្បីចាទប់ទល់ជាមួយនឹងសត្រូវរបស់វាចាអញ្ចឹងគេថាការប្រែប្រួលស្លឹករុក្ខជាតិបែបនេះចាគឺដើម្បីការពារខ្លួនកុំឲ្យចំហាយទឹកភាយច្រើនដែលនាំឲ្យរុក្ខជាតិក្រៀមស្វិតស្រពោនចាឬក៏អាចងាប់បានចាអញ្ចឹងលក្ខណៈដែលអ្នកគ្រូបានរៀបរាប់ទាំងអំបល់ម៉ាននេះគឺមានន័យថាគឺជាការចាការពារខ្លួនចារបស់រុក្ខជាតិដើម្បីកុំឲ្យវានឹងចាបាត់បង់ជីវិតឬក៏ក្រៀមស្វិតស្រពោនចាអញ្ចឹងបន្ទាប់ពីកូនបានសិក្សាចាខ្លឹមសារមេរៀនជាមួយអ្នកគ្រូបញ្ចប់ហើយចាអ្នកគ្រូក៏មានសំណួរចាចង់សាកល្បងកូនទាំងអស់គ្នាថាតើក្រោយពីកូនបានស្ដាប់នៅការបញ្យល់មេរៀនរបស់អ្នកគ្រូរួចហើយតើកូនអាចទទួលចងចាំប៉ុណ្ណាចាអំពីយល់ទេទៅលើខ្លឹមសារមេរៀនរបស់យើងតើកូនយល់បានច្បាស់ប៉ុណ្ណាចាអញ្ចឹងកូនត្រៀមខ្លួនក្នុងការឆ្លើយសំណួរជាមួយអ្នកគ្រូអញ្ចឹងអ្នកគ្រូមាន3សំណួរចាសួរទៅកាន់កូនទាំងអស់គ្នាចាត្រៀមខ្លួនទាំងអស់គ្នាណាកូនចាអូខេសំណួរមកដល់ហើយចាអញ្ចឹងអ្នកគ្រូមាន3សំណួរកូនក៏លេខមកមើលក្តារខៀនទាំងអស់គ្នាកូនចាសំណួរត្រេះរិះទី1តើសត្រូវរបស់រុក្ខជាតិមានអ្វីខ្លះចាតើតែនិយាយអ្នកគ្រូតែនិយាយឲ្យមិញណាកូនណាចាទី2តើរុក្ខជាតិការពារខ្លួនដោយរបៀបណាចាសំណួរទី3ហេតុអ្វីបានជារុក្ខជាតិមានការប្រែប្រួលចាអញ្ចឹងអ្នកគ្រូមាន3សំណួរចង់សួរទៅកាន់កូនទាំងអស់គ្នាដើម្បីដឹងថាតើកូនយល់អំពីខ្លឹមសាររបស់មេរៀនយើងដែរឬទេចាអញ្ចឹងអ្នកគ្រូទុកពេលឲ្យកូន1នាទីក្នុងការឆ្លើយចាហើយទីទៀតកូននឹងត្រៀមផ្ទៀងផ្ទាត់ចម្លើយកូនជាមួយអ្នកគ្រូទាំងអស់គ្នាចាឥឡូវតោះចាប់ផ្ដើមកូនចាឥឡូវកូនផ្ទៀងចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នាចាំមើលចម្លើយដែលកូនឆ្លើយហ្នឹងដូចទៅអ្វីដែលចម្លើយអ្នកគ្រូឆ្លើយដែរឬទេចាអញ្ចឹងមានន័យថាបើកូនឆ្លើយបានមានន័យថាកូនចាយល់អំពីខ្លឹមសារមេរៀនដែលយើងរៀបសិក្សានៅក្នុងថ្ងៃនេះចាអញ្ចឹងកូនមើលមកក្តារខៀនទាំងអស់គ្នាកូនចាចម្លើយចាទី1សត្រូវរបស់រុក្ខជាតិមានដូចជាចាមនុស្សសត្វនិងកត្តាផ្សេងនៃបរិស្ថានដូចជាកម្ដៅអាកាសធាតុស្ងួតចាអញ្ចឹងសត្រូវរបស់រុក្ខជាតិចាយើងបាននិយាយគ្នាអំបញ្ញមិញរួចហើយចាមានមនុស្សសត្វចានិងកត្តាផ្សេងនៃបរិស្ថានដូចជាអាកាសធាតុជាដើមចាទី2រុក្ខជាតិការពារខ្លួនដោយចាចាំមើលរុក្ខជាតិការពារខ្លួនដោយរបៀបណាកូន
ចាការពារខ្លួនទប់ទល់នឹងមនុស្សឬសត្វដោយរោមរមាស់ចារោមរមាស់ហ្នឹងគឺប្រភេទរុក្ខជាតិដើមខ្ញែចាបន្លារសជាតិចាជាតិពុលចានេះវិធីការពារខ្លួនរបស់រុក្ខជាតិការពារខ្លួនចាសំទោសការពារខ្លួនទប់ទល់នឹងកម្ដៅចានិងអាកាសធាតុស្ងួតនៅរដូវប្រាំងដោយចាដោយអីកូនចាទី1រុក្ខជាតិខ្លះមានម្សៅនៅលើស្លឹកចារុក្ខជាតិខ្លះខ្មោស្លឹកចារុក្ខជាតិខ្លះជំរុះស្លឹកអស់ចារុក្ខជាតិខ្លះផ្លែស្លឹកជាបន្លាចាអញ្ចឹងមានន័យថាវិធីដែលរុក្ខជាតិការពារខ្លួនពីសត្រូវចាមាននៅអ្វីដែលអ្នកគ្រូបានរៀបរាប់តែកូនឆ្លើយបានដោយអ្នកគ្រូទេកូនចាឥឡូវយើងមើលចម្លើយទី3ទាំងអស់គ្នាបានជារុក្ខជាតិមានការប្រែប្រួលព្រោះដើម្បីការពារខ្លួនកុំឲ្យចំហាយទឹកភាយចេញច្រើនដែលនាំឲ្យរុក្ខជាតិក្រៀមស្វិតស្រពោនឬក៏អាចងាប់បានចាអញ្ចឹងវិធីមូលហេតុដែលវាតែងតែប្រែប្រួលយើងគេឃើញថារុក្ខជាតិនេះមិនបានចាវាជុះស្លឹកមិនបានស្លឹកវាឡើងខ្មោចាមិនស្លឹកវាឡើងម្សៅចាមិនក៏រោមវាមានរោមរមាស់មិនបានវាស្អុយមិនបានវាល្វីងចាកូនបានដឹងហើយមែនទេកូនគឺមូលហេតុតែមួយគត់គឺដើម្បីការពារខ្លួនពីសត្រូវរបស់វាចាអញ្ចឹងបន្ទាប់ពីកូនបានផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូហើយមិនដែរកូនចម្លើយរបស់កូនចាដូចទៅចម្លើយរបស់អ្នកគ្រូឯងកូនអញ្ចឹងអ្នកគ្រូសង្ឃឹមថាចម្លើយរបស់កូនទាំងអស់គ្នាគឺដូចចម្លើយរបស់អ្នកគ្រូដែរចាអញ្ចឹងបន្ទាប់ពីចប់សំណួរនេះគឺអ្នកគ្រូក៏មានមេរៀនសង្ខេបចាជូនកូនទាំងអស់គ្នាចាដើម្បីឲ្យកូនទាំងអស់គ្នាចាកាន់តែយល់ច្បាស់ទៅលើខ្លឹមសារមេរៀនរបស់យើងជាពិសេសគឺដើម្បីឲ្យកូនងាយស្រួលក្នុងការចារំលឹកមេរៀនអញ្ចឹងមានន័យថានៅពេលដែលកូនចង់មើលមេរៀនគឺកូនក៏តែមើលមេរៀនសង្ខេបនឹងមកចាកូនអាចយល់អំពីចាមេរៀនរបស់យើងបានហើយចាអញ្ចឹងមេរៀនសង្ខេបនេះគឺអ្នកគ្រូចាបានដកស្រង់ចេញមកពីចាសំណួរត្រេះរិះហើយនឹងខ្លឹមសារមេរៀនរបស់យើងក្នុងថ្ងៃនេះចាឥឡូវកូនកលេចមើលក្តារគ្នាទាំងអស់គ្នាកូនចាមេរៀនសង្ខេបចាសត្រូវរបស់រុក្ខជាតិមានដូចជាមនុស្សសត្វនិងកត្តាផ្សេងនៃបរិស្ថានដូចជាកម្ដៅអាកាសធាតុស្ងួតចារុក្ខជាតិការពារខ្លួនទប់ទល់នឹងមនុស្សឬសត្វដោយរោមរមាស់ចាដើមខ្ញែបន្លារសជាតិចានិងជាតិពុលចានេះជាវិធីការពារខ្លួនរបស់រុក្ខជាតិការពារខ្លួនទប់ទល់ចានឹងអាកាសធាតុស្ងួតនៅរដូវប្រាំងដោយរុក្ខជាតិខ្លះមានម្សៅលើស្លឹករុក្ខជាតិខ្លះខ្មោស្លឹករុក្ខជាតិខ្លះជំរុះស្លឹកអស់រុក្ខជាតិខ្លះផ្លែស្លឹកជាបន្លារុក្ខជាតិមានការប្រែប្រួលព្រោះអីកូនដើម្បីការពារខ្លួនកុំឲ្យចំហាយទឹកភាយច្រើនចាដែលនាំរុក្ខជាតិក្រៀមស្វិតស្រពោននិងអាចងាប់បានចាអញ្ចឹងមេរៀនសង្ខេបនេះគឺជាជំនួយមួយដល់កូនទាំងអស់គ្នាចាក្នុងការយល់អំពីខ្លឹមសារមេរៀនឲ្យកាន់តែច្បាស់ចាអញ្ចឹងបន្ទាប់ពីចប់មេរៀនសង្ខេបនេះអ្នកគ្រូមានចាសំណួរជ្រើសរើសសាកល្បងទៅកាន់កូនទាំងអស់គ្នាដើម្បីដឹងថាតើកូនយល់អំពីខ្លឹមសារមេរៀនរបស់យើងបានច្បាស់ដែរឬទេចាអញ្ចឹងកូនត្រៀមខ្លួនចូលរួមឆ្លើយសំណួរត្រេះរិះជាមួយអ្នកគ្រូទាំងអស់សំទោសចាសំណួរជ្រើសរើសជាមួយអ្នកគ្រូទាំងអស់គ្នាអញ្ចឹងបើកូនឆ្លើយសំណួរនឹងបានចាមានន័យថាកូនទាំងអស់គ្នាគឺយល់ខ្លឹមសារមេរៀនជាក្នុងថ្ងៃនេះហើយចាអញ្ចឹងអ្នកគ្រូជឿជាក់ថាកូនទាំងអស់គ្នាច្បាស់ជាយល់ខ្លឹមសារមេរៀន
ចាចឹងកូនទាំងអស់គ្នាក៏លេខមកមើលក្តារខៀនទាំងអស់គ្នាកូនចាសំណួរជ្រើសរើសចាមានតែ2សំណួរទេកូនចាសំណួរទី1រុក្ខជាតិការពារខ្លួនទប់ទល់នឹងមនុស្សឬសត្វដោយចាក រោមរមាស់ ខ ជំរុះស្លឹក ក ខ្មោស្លឹកចាចឹងចម្លើយ3ហ្នឹងគឺមានចម្លើយត្រឹមត្រូវតែមួយគត់ចាឲ្យកូនជ្រើសរើសចា2រុក្ខជាតិការពារខ្លួនទប់ទល់នឹងកម្ដៅនិងអាកាសធាតុដោយចាកជាតិពុល ខឬចំតោខរសជាតិ កផ្លែងស្លឹកជាបន្លាចាអញ្ចឹងចម្លើយសំណួរទី2ក៏ដូចគ្នាគឺចម្លើយត្រឹមត្រូវមានតែមួយគត់ឥឡូវអ្នកគ្រូទុកពេលកូន1នាទីចាដើម្បីរកចម្លើយចាមិនហើយកូនរួចនៅកូនចាតោះឥឡូវយើងមកចាជ្រើសរើសចម្លើយទាំងអស់គ្នាចាអញ្ចឹងទី1ចារុក្ខជាតិការពារខ្លួនចាទប់ទល់ចាសំទោសរុក្ខជាតិការពារខ្លួនទប់ទល់នឹងមនុស្សឬសត្វដោយអីកូនដោយអីចាអរគុណកូនគឺដោយចាដល់យើងមើលចម្លើយទាំងអស់គ្នាចាគឺចារោមរមាស់ចាកអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយកចាទី2ចារុក្ខជាតិការពារខ្លួនទប់ទល់នឹងកម្ដៅនិងអាកាសធាតុដោយអីកូនដោយអីជាតិពុលរសជាតិផ្លែងស្លឹកជាបន្លាចាចម្លើយណាដែលត្រឹមត្រូវកូនចាអរគុណកូនគឺចម្លើយកផ្លែងស្លឹកជាបន្លាដើម្បីកុំឲ្យសត្វចាឬក៏មនុស្សហ្នឹងមកប៉ះពាល់វាបានចាអញ្ចឹងយើងបើកចម្លើយចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយកចាអញ្ចឹងបន្ទាប់ពីបញ្ចប់នៅសំណួរជ្រើសរើសនេះចាអញ្ចឹងប្រហែលជាកូនទាំងអស់គ្នាគឺឆ្លើយត្រូវគ្រប់គ្នាព្រោះថាសំណួរទាំងពីរនេះគឺងាយស្រួលណាស់សម្រាប់កូនទាំងអស់គ្នាអញ្ចឹងមានន័យថាកូនបានយល់ពីខ្លឹមសារមេរៀនដែលកូនសិក្សាជាមួយអ្នកគ្រូនៅថ្ងៃនេះហើយចាអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូក៏មានជាកិច្ចការផ្ទះចាដើម្បីឲ្យកូនទាំងអស់គ្នាបានធ្វើចាដើម្បីរំលឹកមេរៀនបន្ថែមទៀតនៅផ្ទះព្រមទាំងចាបានទទួលបានពិន្ទុចាអញ្ចឹងកូនកុំភ្លេចគឺធ្វើកិច្ចការផ្ទះជូនលោកគ្រូអ្នកគ្រូរបស់កូនចាឲ្យបានគ្រប់គ្នាឲ្យត្រឹមត្រូវចាឥឡូវយើងមកមើលកិច្ចការផ្ទះទាំងអស់គ្នាកូនកិច្ចការផ្ទះចាសំណួរទី1តើសត្រូវរបស់រុក្ខជាតិមានអ្វីខ្លះចាទី2ចូលប្អូនរកឈ្មោះរុក្ខជាតិដែលការពារខ្លួនដោយរោមដោយបន្លាដោយក្លិនឲ្យបាន2ចាឥឡូវនេះគ្រូសូមបញ្យល់បន្តិចគឺមានន័យថាចង់ឲ្យកូនទាំងអស់គ្នាចារាប់ឈ្មោះរុក្ខជាតិដែលការពារខ្លួនដោយរោមចាដោយរោមរមាស់វាហ្នឹងឲ្យបាន2រុក្ខជាតិចាការពារខ្លួនដោយបន្លាឲ្យបាន2រុក្ខជាតិចាការពារដោយក្លិនគឺឲ្យបាន2រុក្ខជាតិអញ្ចឹងសរុបទាំងអស់គឺ6រុក្ខជាតិចាតោះនេះកូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងធ្វើវាចាបានយ៉ាងត្រឹមត្រូវជូនលោកគ្រូអ្នកគ្រូរបស់កូនចាជាពិសេសគឺកុំភ្លេចអីគេកូនហត្ថលេខាអំពីចាមេដាបេដាឬក៏អាណាព្យាបាលរបស់កូនចាំកូនចាយកកិច្ចការឬក៏ផ្ញើកិច្ចការមកជូនលោកគ្រូអ្នកគ្រូរបស់កូនចាអញ្ចឹងមុននឹងបញ្ចប់ចាជាចុងក្រោយអ្នកគ្រូក៏មានបណ្ដាំផ្ញើខ្លះទៅកាន់កូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូសូមបណ្ដាំផ្ញើថាកូនត្រូវតែខិតខំរៀនចាខិតខំរៀនសូត្រឲ្យបានច្រើនជាពិសេសចាជាពិសេសគឺសម័យអនឡាញនេះចាអញ្ចឹងគឺចូលចិត្តទុកដាក់សិក្សាឲ្យបានមែនទែនណាកូនចាស្ដាប់ដំបូងមានឪពុកម្ដាយលោកគ្រូអ្នកគ្រូចាជាពិសេសគឺថែរក្សាសុខភាពរបស់កូនឲ្យបានល្អជានិច្ចចាអញ្ចឹងជម្រាបលាសូមអរគុណ